មនុស្សម្នាក់ៗយើងអត់អាចអត់គ្រូបានទេបើយើងចង់អភិវឌ្ឍមានន័យថាចាំបាច់គឺយើងត្រូវតែមានគ្រូឲ្យយើងត្រូវដឹងថាហេតុអីបានយើងថ្ងៃហ្នឹងយើងយកគ្រូនិងអ្នកដឹកនាំចុះអ្នកដទៃទៀតអញ្ចឹងខ្ញុំចង់និយាយថាមុខរបរអីក៏ដោយអាជីពអីក៏ដោយសុទ្ធតែមានតម្លៃប៉ុន្តែគ្រាន់តែគ្រូនិងអ្នកដឹកនាំនេះយើងហៅថាតម្លៃចាំបាច់អញ្ចឹងយើងមានតម្លៃពីរតម្លៃចាំបាច់និងតម្លៃគ្រប់គ្រាន់តែសុទ្ធមានតម្លៃដូចគ្នាប៉ុន្តែមួយចាំបាច់មួយគ្រប់គ្រាន់ចាំបាច់ហ្នឹងថងកន្លែងណាថងតែយើងមនុស្សម្នាក់ៗយើងអត់អាចអត់គ្រូបានទេបើយើងចង់អភិវឌ្ឍមានន័យថាចាំបាច់គឺយើងត្រូវតែមានគ្រូប៉ុន្តែដូចខ្ញុំនិយាយមិញអញ្ចឹងយើងអាចអភិវឌ្ឍពីគ្រូធម្មតាទៅគ្រូអស្ចារ្យបានឬយើងអភិវឌ្ឍពីមនុស្សធ្វើអីក៏ដោយមនុស្សធម្មតាទៅមនុស្សអស្ចារ្យបានវាទាមទារអីពីអស្ចារ្យមួយម៉ាត់វាទាមទារការដឹកនាំពីព្រោះអ្នកដឹកនាំគឺជាអ្នកបង្កើតនៅបរិយាកាសអំណោយផលដើម្បីឲ្យយើងអីឲ្យយើងទៅឆ្ពោះទៅរកភាពអស្ចារ្យបានដូច្នេះចឹងបានថ្ងៃហ្នឹងប្រធានបទ2ហ្នឹងយើងយកមកនិយាយហ្នឹងមានន័យថាបើធម្មតាអ្នកណាក៏ធ្វើបានដែរអញ្ចឹងបានយើងយកគ្រូនិងភាពអ្នកដឹកនាំហ្នឹងយកមកទៅចែកគ្នាហ្នឹងយើងចង់និយាយថាគាត់ទាំងពីរហ្នឹងគឺមានតម្លៃចាំបាច់សម្រាប់សង្គមមួយណាសម្រាប់ជាតិមួយបាទ